កូនខ្ញុំមួយមួយបងប្អូនអរគ្នានិយាយថាបកែញ៉ាំមែនទែនហើយនៅទូទូចសាច់កម៉ាប់ម៉ាប់ទៅមកគាត់ធំនេះទេរៀងដកកពស់លូកពស់ហើយបកែញ៉ាំណាស់អីក៏គាត់ញ៉ាំបានដែរដោយកូនប៉ៅខ្ញុំនេះអញ្ចឹងឲ្យតែម៉ែទៅណានឹងទៅតាមហើយហើយថ្ងៃនេះតនេចុងសប្តាហ៍ហើយកូននៅផ្ទះអញ្ចឹងឲ្យកូននៅជួយលក់នៅមុខផ្ទះអញ្ចឹងទៅម៉ែមកអាំងចេកឲ្យកូនញ៉ាំដោយសារតែចេកហ្នឹងខ្ញុំទិញមកទុកក្នុងទូចិត្តកន្លះឆ្នាំហើយបងប្អូនតែអត់បានយកមកអាំងញ៉ាំហ៎និយាយទៅចេកហ្នឹងគឺទុកបានយូរយូរមែនទែនឲ្យតែយើងយកទៅទុកនៅក្នុងអាទូទឹកកកហើយទៅពេលយើងដកយកមកញ៉ាំមកយើងគ្រាន់តែលាតវាទុកឲ្យរៀងបាត់ត្រជាក់បន្តិចហើយយើងយកមកអាំងញ៉ាំបានហើយហើយមកប្រកាត់ភ្លើងសិនដោយសារតាកូនខ្ញុំអត់មានអីញ៉ាំថ្ងៃនេះអញ្ចឹងនឹកឃើញមានចេកនៅក្នុងទូស្រាប់អញ្ចឹងយកមកអាំងហ្មងទៅដោយសារតានៅសល់ពីរបីដុំដែរបងប្អូនអរគ្នាណាមួយទិញមកទុកយូរហើយអត់ដែលមានពេលតនេអាំងហើយនិយាយទៅបងប្អូនដែលមានចេកហាលបែបហ្នឹងបងប្អូនទុករបៀបណាវិញណាបើសិនជាខ្ញុំទុកក្នុងទូចឹងឯងគឺទុកបានយូរមែនទែនហើយយើងមកប្រកាត់ភ្លើងអញ្ចឹងមកនិយាយទៅខ្ញុំចូលចិត្តធ្វើបែបអញ្ចឹងបងប្អូនអរគ្នាមានអារម្មណ៍ថាស្រស់ស្រាយនិយាយទៅដូចថារំលឹកកាលនៅទូចទូចណានៅទូចទូចចូលចិត្តអង្គុយអាំងអីអញ្ចឹងអាំងដលងអាំងចេកទុំអីអញ្ចឹងនៅតាមស្រុកស្រែដល់ពេលមកអង្គុយអាំងអញ្ចឹងនឹកអនុស្សាវរីយ៍កាលនៅទូចទូចមែនទែនហើយបន្ទាប់ពីភ្លើងយើងកាត់ហើយយើងលាចេកមកខ្ញុំកាត់ជា3បងប្អូនចាដោយសារតែចេកហាលរបស់យើងហ្នឹងគេដាក់រៀងមកវែងៗដែរអញ្ចឹងខ្ញុំកាត់ជា3អញ្ចឹងទៅគឺយើងស្រួលក្នុងការអាំងហើយបើសិនជាគេអ្នកលក់វិញគេអាំងទាំងវែងទាំងវែងហើយគេយកទៅដាក់នៅក្នុងអីគេបងប្អូនចាកំប៉ុងទឹកដោះគោអាហ្នឹងគេហៅកំប៉ុងអង្គចាហើយដាក់ឲ្យវាត្រជាក់ទៅវាឡើងស្រួយស្រាប់អីតែខ្ញុំខ្ជិលបងប្អូនខ្ជិលអាំងវែងវែងខ្ញុំកាត់ខ្លីៗពីរបីកង់អញ្ចឹងទៅយកមកអាំងហើយយើងដាក់សណ្ដិលទៅក៏វាស្រួយដូចគ្នាដែរនិយាយទៅចេកហ្នឹងបើយើងយកមកអាំងអញ្ចឹងញ៉ាំទៅផ្អែមផ្អែមឆ្ងាញ់មួយយ៉ាងដែរតានិយាយទៅជាអាហារសម្រន់អញ្ចឹងណាបងប្អូនអរគ្នាហើយខ្ញុំទិញទុកដាក់នឹងទូរហូតនឹងឲ្យទាំងអស់ទិញមកទៀតហើយពួកអីនៅខាងស្រុកម៉ែក្មេកខ្ញុំសម្បូរមែនទែននៅខាងភូមិដូនទាវនៅឯភ្នំបងប្អូនគេមានលក់ជាសបកណែមហើយមានណែមត្រីណែមសាច់ជ្រូកហើយនឹងចេកហ្នឹងបងប្អូនអរគ្នានិយាយទៅគេល្បីមែនទែននៅខាងហ្នឹងហើយជាពិសេសហ្នឹងគឺអាសយ៉ចៀនហ្នឹងក៏ឆ្ងាញ់ដែរតែដោយសារតែខ្ញុំរបស់នេះទុកបានយូរក៏ខ្ញុំទិញយកមកទុកអញ្ចឹងហ្មងទៅបើថាពួករបស់ផ្សេងផ្សេងយើងទិញឲ្យបានយូរទេក៏យើងអត់ទិញទុកច្រើនដែរពីអាំងចេកអស់ហើយហ្នឹងនៅសល់ភ្លើងហើយមាននំប៉័ងពីរបីដើមនៅក្នុងផ្ទះដែរហើយយើងលាបជាមួយនឹងប៊ឺលាយទឹកដោះគោតិចតិចមកបងប្អូនចាហើយយកមកអាំងស្រួយស្រួយអញ្ចឹងរសជាតិខ្ទិះឆ្ងាញ់មែនទែនហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនបាយបាយ។